បងប្អូនសួស្តីមើលមើលចាស់ថ្មីទាំងអស់គ្នាមកមើលជាមួយនឹងការធ្វើទឹក detox មួយនេះហាបងប្អូនមើលតាមមនុយបានណាក៏មើលផកស្អាតណាមើលផកស្អាតកើនជំនួយការចង់ចាំហ៎ ហើយអ្វីសំខាន់ជំនួយមួយនេះក៏នៅក្នុងហាងរបស់ខ្ញុំដែរមនុយមួយនេះអ្នកនរគ្នាថែមមនុស្សហាគឺអេមហ្មងដោយសារអីមនុស្សគឺដាក់ទៅគឺចាប់ជាតិសាហាវហើយមួយខ្ញុំគឺតែងតែទទួលទានឲ្យមានអាហារឆ្ងាញ់ហើយគាត់ថាមិនហ្មងបាក់ញ៉ាំប៉ុន្តែពេលដែលខ្ញុំធ្វើជូនគាត់ទៅគាត់ស្រួលញ៉ាំហើយស្រួលបាត់ជើងហើយមកអស់អស់អ្វីសំខាន់អ្នកនរគ្នាពេលដែលយើងផឹកអានេះហាល្ងាចឡើងគឺមកពេលផឹកអស់អស់ពេលផឹកពេលផឹកល្ងាចឡើងគឺមកអស់អស់អ្នកនរគ្នាសាច់អាំង buffet អីហ្នឹងដាក់ទៅលាងមកអស់អស់លេងហ្មងអ្វីសំខាន់អ្នកនរគ្នាតាមដានការបន្ទោបងបងអ្នកនរគ្នា Oops, my baby, you woke up in the bed. បើមិនអញ្ចឹងទេការរដូវបាក់ដឹងខ្លួនហ្មងខ្ញុំនិយាយមែនមិនថាទៅថាធំទេចាំមើល feedback មួយខ្ញុំ ពីថ្ងៃសៅរ៍រហូតដល់សំវិញក៏អត់បាត់ជើងទេទៅមកគាត់បាត់ជើងអត់ចេញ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 ដល់ពេលសំវិញមកបន្តិចទឹកគាត់ផឹកគាត់សួរបងថាទឹកទឹកអីគាត់គាត់ដាក់ឲ្យមកសន្ទុះលេងមកអត់នេះស្រួលគាត់ថាទៀតមកទឹកវីតាមីន។